ខ្ញុំមកនេះក៏វាយូរណាស់ដែរហ្នឹងវាខុសពេលខុសវេលាហើយតឡងអញ្ចឹងខ្ញុំគិតលាសិនហ្នឹងមកថ្ងៃក្រោយខ្ញុំគិតរកគ្រូរកអីទីត្រឹមត្រូវបានមកកើតណាអាមកលេងចឡងចាំបាច់រកគ្រូរកអីទីសំណើចគ្រូសាសម័យថ្មីបាត់ជាផ្លែសើចសើចសប្បាយរកពេលទស្សនាតាមរយៈកម្មវិធីថ្មីអើក្មេងប្អូនកូនប្រសាផងពីណាញ់ធូលើ production គ្រាន់តែឯងឈឺហើយជួសឈាមតែយកលទ្ធផលផងបើឯងងាប់វិញណាបើឯងងាប់វិញណាគ្មានអ្នកទៅទិញក្តាមមឈូសដាក់ឯងទេខ្ញុំថាហើយសពតែ3ថ្ងៃគឺគេយកចេញហើយហើយគេមិនទុកទេសពអូថ្ងៃនេះវាមិនឲ្យយើងងាប់ហើយបញ្ហាមិនចេះចប់រវាងឪក្មេកប្អូននិងកូនប្រសាបងពាកពេចផ្លែផ្កាឬដងបង្កើតទៅជាសំណើចសើចសើចគ្រប់ឈុតឆាកតែម្ដងខ្សែជូនទស្សនាចាប់ពីថ្ងៃសុក្រទី3ខែមីនាឆ្នាំ2023នេះតទៅនៅវេលាម៉ោង9ដល់ម៉ោង10យប់នៅសល់តែ2ថ្ងៃទៀតទេនៅបានទស្សនាកម្មវិធីឪក្មេកប្អូនកូនប្រសាបងតាមរយៈកញ្ចក់ទូរទស្សន៍ CTN តែមួយគត់